ព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ប្រពំសំដែងរឿងប្រេតញីមួយតែបានកើតជាប្រេតដោយទោសនៃការប្រព្រឹត្តក្បត់ចិត្តស្វាមីរបស់ខ្លួនកណាគឺប្រព្រឹត្តក្បត់ដែលធ្វើឲ្យមានបាបកម្មត្រូវទទួលទុកទោសនៅក្នុងកំណើតនៃប្រេតនៅក្នុងសិល5ក៏បានបញ្ជាក់ប្រាប់ណែថាកាមេសុមច្ឆាចារៈវេរមណីសខាបទាំងសមាទិយាមិគឺឲ្យវាចាការប្រព្រឹត្តក្បត់ចិត្តភរិយាក្បត់ចិត្តនឹងឯងស្វាមីនៅក្នុងធម៌របស់ពុទ្ធលោកបានសម្ដែងថាសតិរសន្តោសៈគឺឲ្យប្តីនិងភរិយានឹងចេះសន្តោសចំពោះភរិយាឬក៏ភរិយាសន្តោសចំពោះស្វាមីសន្តោសក្នុងទីនេះមានន័យថាត្រេកអរចំពោះតែស្វាមីឬភរិយារបស់ខ្លួនទៅបានហើយកណាឬក៏ហៅថាព្រមទទួលនៅស្វាមីរបស់ខ្លួនឬក៏ព្រមទទួលនៅភរិយារបស់ខ្លួនដោយមិនសម្លឹងស្ត្រីដតីឬបរោះដតីនឹងឯងធ្វើជាគ្រួសារឡើងបើសិនជាយើងប្រព្រឹត្តក្បត់ដូច្នេះគឺយើងនឹងទទួលនៅបាបកម្មនាបច្ចុប្បន្នគឺត្រូវគេស្អប់ខ្ពើមត្រូវគេធ្វើបាបត្រូវគេត្រេះដៀលត្រូវគេមើលថោកត្រូវគេនិន្ទាអានេះគឺជាបាបកម្មបច្ចុប្បន្នឬក៏អាចត្រូវបង់លុយបង់ប្រាក់ថវិកាឬក៏អាចថាត្រូវជាប់ពន្ធនាគារជាប់គុកជាប់ច្វាក់ដោយសារតែរឿងក្បត់ប្រពន្ធក្បត់ភរិយាត្រូវខូចឈ្មោះត្រូវអាប់យុះដោយសារតែរឿងក្បត់ចិត្តភរិយាក្បត់ចិត្តប្រពន្ធប្រពន្ធក្បត់ប្តីប្តីក្បត់ប្រពន្ធដោយសារតែយើងនឹងឯងវាប្រព្រឹត្តទៅតាមអំណាចនៃរាគៈប្រព្រឹត្តទៅតាមអំណាចនៃលោភៈអញ្ចឹងធម៌ពុទ្ធលោកមានប្រយោជន៍លោកឲ្យយើងនឹងឯងចេះត្រេកត្រអាលត្រេកអរព្រមទទួលទៅស្វាមីភរិយារបស់ខ្លួនឯងទៅបានហើយកុំផ្ដេសផ្ដាសកុំភ្លើតភ្លើនដូច្នេះវានាំឲ្យបានសុខណាមួយស្ត្រីទាំងឡាយមិនចង់បានប្តីឯណាទៅប្រព្រឹត្តនៅអំពើអញ្ចឹងទេញោមហើយប្តីឯណាដែលចង់ឲ្យប្រពន្ធត្រូវប្រព្រឹត្តផិតក្បត់ខ្លួនឯងអញ្ចឹងអត់បានទេញោមអ្នកខ្លះនឹងឯងដោយសារតែរឿងនឹងមានទំនាស់មានកម្មមានពៀជាមួយគ្នាណាញោមហ៎ដោយសារតែរឿងប្តីប្រពន្ធនឹងឯងមិនចេះសហការព្រមព្រៀងស្រឡាញ់គ្នាមានបាបកម្មចងពៀរគ្នាតាំងពីជាតិនឹងរហូតដល់ជាតិខាងមុខទៀតណាញោមដោយសារតែប្រព្រឹត្តក្បត់អញ្ចឹងបានជាធម៌ប្រពន្ធនឹងមានប្រយោជន៍ណាបើសិនតែយើងយកមកសិក្សាគោរពប្រណិប័តគ្មានជារឿងអីដែលត្រូវប្រច័ណ្ឌគ្នាទេញោមប្រច័ណ្ឌគ្នាមិនបានបើប្តីស្រឡាញ់ប្រពន្ធស្រឡាញ់ប្តីណាចិត្តមួយថ្លើមមួយណាញោមណា
អញ្ចឹងអត់មានជារឿងអីខ្លាចទៅនរកប្រែតអត់មានខ្លាចរកាដៃទេរកាដៃយើងកុំខ្លាចគេហៅថារកាដៃក្នុងឋាននរកនោះហេតុអីបានយើងមិនខ្លាចរកាដៃព្រោះយើងមិនបានប្រព្រឹត្តក្បត់ចិត្តប្តីមិនបានប្រព្រឹត្តក្បត់ចិត្តភរិយាផងទៅខ្លាចអីរកាដៃព្រោះរកាដៃវាចាំទទួលតែរបៀបហ្នឹងតែចឹងបានតែថាយើងចេះគិតពិចារណាកុំបណ្ដែតបណ្ដោយតាមអំណាចនៃលោភៈកុំបណ្ដោយទៅតាមអំណាចនៃរាគៈរបស់យើងឯសោះបើយើងបណ្ដែតបណ្ដោយមិនដឹងជាប្រពន្ធប្រមាណទេញោមមិនដឹងជាប្តីប្រមាណទេបើសិនជាយើងបណ្ដែតបណ្ដោយតាមទៅចិត្តមនុស្សយើងវាចេះឃុំក្រងចិត្តក៏ហាក់ចេះរក្សាចិត្តចេះការពារចិត្តនឹងកុំឲ្យវាគិតផ្ដេសផ្ដាសកាលណាដែលយើងមិនគិតផ្ដេសផ្ដាសនឹងឯងវានាំឲ្យយើងបាននៅសេចក្តីសុខសុខក្នុងបច្ចុប្បន្នហ្នឹងយល់អត់មានតែសុខនៅឯណាទេដោយសារតែយើងនឹងឯងវាស្មោះត្រង់ព្រោះស្មោះត្រង់បានសុខហ្នឹងញោមហ៎បើហើយបើមិនស្មោះត្រង់ទេគឺពិតជាបានទុកហើយមានរឿងនិទានមួយលោកសំដែងដែលក្នុងសម័យពពុទ្ធពនាមតកសបៈហើយក្នុងសម័យនេះពពុទ្ធកសបៈនឹងមនុស្សមិនធម្មតាទេញោមអាយុរបស់មនុស្សនឹងគឺមានរហូតទៅដល់20,000ឆ្នាំប៉ុន្តែទោះបីជាអាយុច្រើនយ៉ាងដូចនេះក៏ដោយក៏ប៉ុន្តែសត្វក៏នៅតែប្រព្រឹត្តនៅអំពើបាបអំពើបុណ្យជាធម្មតាបានន័យថាអាយុច្រើនយ៉ាងហ្នឹងមិនប្រកាសថាធ្វើបុណ្យទាំងអស់ឯណាហើយអាយុច្រើនប៉ុណ្ណឹងក៏មិនប្រកាសថាធ្វើបាបទាំងអស់ឯណាអញ្ចឹងអាយុច្រើនមែនប៉ុន្តែមនុស្សនៅតែមានការធ្វើបាបញោមណា20,000ឆ្នាំញោមមិនមែនតិចទេមានសទ្ធិកហបតីឧបាសកឧបាសិកាជាច្រើនលោកកហបតីនឹងគាត់មានទ្រព្យសម្បត្តិច្រើនណាស់អស់លោកអ្នកពុទ្ធបរិស័ទហើយលោកសទ្ធិនឹងឯងគាត់ជាបុគ្គលដែលបានសម្រេចនៅសោតាបណបុគ្គលបានសម្រេចសោតាជាមនុស្សមានសទ្ធាជ្រះថ្លាណាស់នៅក្នុងព្រះពុទ្ធសាសនាគាត់ដែរទៅដើរទៅធ្វើបុណ្យនៅវត្តនេះទៅធ្វើបុណ្យនៅវត្តនោះពីវត្តមួយទៅវត្តមួយនឹងក្នុងរឿងនិទានហ្នឹងលោកបញ្ជាក់អញ្ចឹងញោមថាគាត់ចូលចិត្តធ្វើបុណ្យណាគាត់ធ្វើបុណ្យវត្តនេះផងវត្តនោះផងឬតាអត្តខាត់ខ្វះខាន់គាត់ទៅជួយបងទៅជួយវត្តហ្នឹងដែលប្របាក់ប្របិននឹងឯងដើម្បីឲ្យងាយស្រួលទៅដល់ប្រសង់ទាំងឡាយបានគង់ស្នៃនៅនឹងពុទ្ធបរិស័ទបានធ្វើបុណ្យធ្វើទានលោកកហបតីនឹងឯងគាត់បានបបួលនៅមិត្តភ័ក្ដិគាត់ជាច្រើនរហូតដល់500នាក់ញោមហើយលោកសទ្ធិនឹងគាត់ជាមេក្រុមគេជាមេប្រធានប៉ុន្តែឧបាសកទាំងអស់នោះគឺគេបានសម្រេចសោតាអីអស់ហើយសកតិអនាគីញោមលោកឧបាសកទាំង500នឹងគាត់មានភរិយាទាំង500នាក់ដែរភរិយានឹងក៏ជាអ្នកធ្វើបុណ្យធ្វើទានទាំងអស់គ្នាប៉ុន្តែភរិយានឹងគឺជាពភុជជនចំណែកប្តីគឺជាអរិយបុគ្គលសត្វតែបានសម្រេចសោតាទាំងអស់ប្តីទាំង500នាក់ហ្នឹងណា
នឹងឧបនិស្ស័យនៃការសាងបុណ្យវានាំឲ្យបានសម្រេចគុណពិសេសប៉ុន្តែភរិយានឹងគឺជាពភុជនថ្ងៃមួយភរិយារបស់លោកកហបតីភរិយានឹងឯងលោកអបាសិកាដែលជាប្រពន្ធរបស់លោកកហបតីនឹងគាត់មានបរិវារនឹង500នាក់ស្ត្រីដែលដើរតាមប្រពន្ធលោកកហបតីនឹងសាប់តែថ្ងៃមួយគាត់ធ្វើដំណើរទៅជ្រកនៅសាលាឆោតទៀនមួយទៅដល់សាលាឆោតទៀននឹងឯងមានបារោះរបាំ2នាក់ហើយបារោះរបាំនឹងឯងគាត់មានរូបសម្បត្តិនោះស្អាតទៅញោមបារោះទាំង2នាក់នឹងគាត់ឃើញប្រពន្ធរបស់លោកកហបតីនឹងដែលមានរូបសម្បត្តិស្អាតទៅចុះគេអ្នកមានណាញោមគាត់ជាអ្នកមានអញ្ចឹងរូបសម្បត្តិគាត់ថែទាំថែរក្សានឹងបានស្អាតណាបារោះទាំង2នាក់នឹងបានភ្នាល់គ្នាញោមភ្នាល់គ្នានឹងថាបើសិនជាអ្នកណាមួយអាចយកខ្លួនរបស់ឧបាសិកានឹងបានយើងនឹងឲ្យប្រាក់ទៅដល់អ្នកនឹង1000កហបណៈដោយសារតែម្នាក់ទៀតនឹងទុកចិត្តថាលោកយាយឧបាសិកានឹងប្រពន្ធលោកកហបតីនឹងគាត់អ្នកធ្វើបន់ធ្វើទៀនអញ្ចឹងគាត់មិនហ៊ានប្រព្រឹត្តក្បត់អីទេអញ្ចឹងហ៊ានដាក់ប្រាក់1000កហបណៈខ្ញុំបរោះ2អ្នកនឹងភ្នាល់គ្នាថាយើងនឹងបានលើយើងម្នាក់នឹងថាមិនបានខ្លួនលោកឧបាសិកានឹងទេហើយម្នាក់ទៀតថងយើងនឹងធ្វើឲ្យបានខ្លួនប្រានរបស់ឧបាសិកានឹងដល់ទៅអញ្ចឹងញោមបារោះម្នាក់ដែលមានរូបរាងសង្ហាស្រស់សោភាជាអ្នករបាំនឹងគាត់បានទៅតាក់តងឧបាសិកានឹងច្រើនខែញោមបើតាក់តងលេចកើតសិតឧបាសិកានឹងឯងភ្លេចញោមភ្លេចធម៌វិន័យភ្លេចប្តីភ្លេចកូនញោមដោយភាពល្បួងលួងលោមរបស់បរោះរបាំហើយគេវានៅកំឡោះគេនៅស្អាតសពតែឧបាសិកានឹងឯងបោះបង់ចោលទៅនៅធម៌នឹងញោមលែងគោរពធម៌វិន័យក៏បានប្រព្រឹត្តនៅកាមេសុមច្ឆាចារៈគឺប្រព្រឹត្តផិតក្បត់នៅស្វាមីរបស់ខ្លួននឹងឯងទៅប្រព្រឹត្តអសធម៌ជាមួយនឹងបរោះអ្នករបាំនឹងរហូតដល់បានខ្លួនបានប្រាណញោមពេលនឹងឯងបរោះដែលភ្នាល់គ្នានឹងឯងបានដឹងបានលឺអញ្ចឹងញោមណាក៏បានឲ្យរង្វាន់ទៅបរោះអ្នកឈ្នះនឹង1000កហបណៈស្មើនឹង60តម្លឹងមាសមាសយើងសពថ្ងៃហ្នឹងគឺដាក់ច្រើនមែនតើណាភ្នាល់គ្នាណាហើយថាបើចាញ់គឺឲ្យមកវិញបើឈ្នះយកទៅដល់អញ្ចឹងទៅបរោះទាំងពីរនឹងក្តៅកាហាយចិត្តណាញោមបរោះអ្នកចាញ់នឹងក្តៅកាហាយចិត្តណាមិននឹកស្មានថាគេអ្នកធ្វើបន់ធ្វើទៀនសោះហេតុអីបានជាប្រព្រឹត្តអសធម៌ដូច្នេះឯងស្មានថាជាអ្នកធ្វើបន់ធ្វើទៀនត្រឹមត្រូវតាមពិតទៅជាមនុស្សប្រព្រឹត្តផិតក្បត់នៅស្វាមីមិនសុខចិត្តទេញោមបរោះអ្នកចាញ់ក៏យករឿងរ៉ាវហ្នឹងទៅនិយាយប្រាប់លោកកហបតីនឹងញោមទៅនិយាយប្រាប់លោកកហបតីថាប្រពន្ធនឹងប្រព្រឹត្តផិតក្បត់ចេះចុះណាបើដើម្បីឲ្យវាបែករឿងនឹងឲ្យរត់ទៅធំទៅណាញោមណាស្រាប់តែលោកកហបតីនឹងខឹងណាស់ញោម
ជាសោតាមែនប៉ុន្តែមិនមែនអស់កិលេសទេណានៅមានកិលេសដែរនៅមានទោសៈលោភៈមោហៈដែរហ្នឹងគាត់ថាវាស្រាលស្ដើងវាមិនច្រើនដូចយើងគាត់នឹងក៏បានឲ្យគេស៊ើបសង្កេតហៅប្រពន្ធនឹងមកសាកសួរញោមហៅប្រពន្ធថាអូនឯងមានប្រពត្តផិតក្បត់បងអត់មានតលួយមានសហាយអត់ណាញោមសូមអធិស្ឋាននិយាយពាក្យនឹងទៅចុះមានទៅប្រព្រឹត្តអសធម៌ជាមួយបរោះអ្នករបាំនឹងក៏អត់ពេលនឹងប្រពន្ធនឹងបានប្រពត្តខុសមែនញោមឧបាសិកានឹងប៉ុន្តែគាត់មិនសារភាពទេញោមដោយអំណាចនៃការខ្មាស់ដោយអំណាចនៃការខ្លាចដោយអញ្ចឹងនាងក៏បានកុហកនឹងបន្ថែមពីលើនឹងមួយទៀតគេហៅថាមុសាវាទាគឺនិយាយពាក្យកុហកចំពោះស្វាមីរបស់ខ្លួនដែលលោកសិទ្ធិក៏ដេញដោលសួរនឹងស្រាប់តែកំពុងតែនិយាយនឹងឯងកំពុងតែនិយាយសាសងគ្នាសត្វទៅពេលនឹងឯងមានឆ្កែខ្មៅមួយអីឆ្កែខ្មៅវាក្បត់ទៅជាញោមវាក្បត់ទៅជានារីហ្នឹងក៏បានស្បត់ស្បែកថាបើសិនជាខ្ញុំបានប្រពត្តផិតក្បត់បងមែនជាស្វាមីមែនឬក៏ប្រពត្តផិតក្បត់លោកកហបតីមែនសូមឲ្យខ្ញុំកើតជាតិណាណាហ្នឹងណាសូមឲ្យឆ្កែដែលខ្មៅក្បត់ទៅជាហ្នឹងខំសាច់ខ្ញុំស៊ីជាអាហារហ្នឹងអាស្បត់ស្បែកអញ្ចឹងញោមណាអ្នកកាលស្បត់យកមករួចខ្លួនសិនណាដើម្បីកុំឲ្យវាមានបញ្ហាលោកសិទ្ធិនឹងគាត់មិនទាន់ឈឺទេញោមគាត់ក៏បានទៅហៅស្ត្រីទាំង500ជាបរិវារដែលដើរជាមួយនឹងលោកសិទ្ធិនេះហ្នឹងណាហៅមកសាក់សួរដេញដោចឹងទៅបរិវារទាំង500ហ្នឹងណាដោយសារតែខ្លាចឧបាសិកាប្រពន្ធរបស់កហបតីនឹងហើយដោយការស្រឡាញ់រាប់អានគ្នាផងក៏លាក់បាំងរឿងនឹងថែមទៀតញោមកុហកទាំងអស់គ្នាញោមលាក់បាំងរឿងនឹងប្រាប់ថាលោកសិទ្ធិនីនឹងឬក៏ថាឧបាសិកាជាប្រពន្ធលោកកហបតីនឹងមិនបានប្រព្រឹត្តខុសដូច្នេះទេខ្ញុំសូមស្បត់សូមឲ្យកើតជាតិណាណាឲ្យជាបរិវាររបស់លោកសិទ្ធិនីហ្នឹងណាញាតិញោមឲ្យបើសិនជាលោកសិទ្ធិនីធ្វើអញ្ចឹងមែនឲ្យកើតជាតិណាណាឲ្យជាបរិវារហ្នឹងគ្រប់ជាតិហើយក៏ហក់ដែរញោមក៏ហក់ដូចគ្នាអញ្ចឹងដោយសារតែកាន់ជើងគ្នាទៅវិញទៅមកណាញោមបើអារឿងនេះអញ្ចឹងណាញោមរឿងដែលគេស្អប់ខ្ពើមអញ្ចឹងណាមនុស្សជាច្រើនមិនចង់និយាយទេញោមណាពោះរឿងនេះវាខ្មាស់គេណាស់ប៉ុន្តែมันគួរប្រព្រឹត្តឡើយដល់តែពេលអញ្ចឹងទៅលោកឧបាសកកហបតីនឹងគាត់ជឿញោមគាត់ជឿហើយលោកសិទ្ធិនីនឹងឯងឧបាសិកាដែលជាប្រពន្ធនឹងតាំងពីនោះមកដេកក៏មិនលក់ដើរក៏មិនស្រួលដេកក៏មិនកើតឈោអង្គុយអីរសៈប្រសល់ញោមភ័យខ្លាចប្តីដឹងបែករឿងពិតនោះភ័យខ្លាចភ័យខ្លាចហើយមានបបដិសារីផ្លូវចិត្តផងញោមມັນគួរអាត្មាអញវាលងលូចចាក់ហាក់ទៅចាញ់បោកបញ្ឆោតបរោះនឹងហូបមិនបានដេកមិនបានដើរមិនបាននិយាយមិនបានសត្វតែមានជំងឺរីងរៃញោមការតែជំងឺផ្លូវចិត្តជំងឺមានបបដិសារី
ឧបាសិកានឹងញោមគាត់ប្រព្រឹត្តតែម្ដងនឹងឯងតាំងពីនោះមកគាត់មានជំងឺឈឺផ្លូវចិត្តខ្លាចរអាខ្មាស់ដល់ឧបាសិកានឹងក៏បានមរណភាពទៅទៀតក៏បានស្លាប់ទៅឧបាសិកានឹងពេលដែលគាត់ស្លាប់ទៅញោមហើយគាត់ធ្លាក់ទៅក្នុងកំណើតនៃប្រេតទេញោមណាបានធ្លាក់កំណើតកើតជាប្រេតរងទុក្ខវេទនានៅពេលយប់ដោយទោសនៃការដែលគាត់នឹងឯងបានប្រព្រឹត្តនៅអំពើក្បត់ចិត្តស្វាមីរបស់ខ្លួនពេលនឹងឯងពេលដែលគាត់ធ្លាក់ទៅក្នុងកំណើតនៃប្រេតហ្នឹងពេលយប់ហ្នឹងរងទុក្ខវេទនាហើយពេលថ្ងៃហ្នឹងឯងសោយសេចក្តីសុខដូចជាទេវតាគឺផ្លាស់បដូរគ្នាញោមពេលដែលក៏ទៅកើតជាប្រេតហ្នឹងគឺនៅព្រៃហែមពៀនមានវិមាននឹងឯងមានប្រាសាទមានសួនច្បារមានស្រះនឹងឯងឈ្មោះថាកណមុនដៈជាទីមโนរម្យក្រៃលែងដែលផលបុណ្យដែលបានធ្វើបជាតិមុនហើយចំណែកបរិវារស្ត្រីជាបរិវារទាំង500នាក់ហ្នឹងក៏ស្លាប់ទៅកើតនៅក្បែរនឹងបរិវេណជុំវិញនាងនឹងដែរគឺអ្នកដែលស្បត់ស្បែកជាមួយនឹងញោមណាដែលកុហកជាមួយនឹងគឺត្រូវមកកើតជាបរិវាររបស់ប្រេតនឹងបើប្រេតនឹងប៉ុន្តែប្រេតនឹងគឺពេលយប់រងទុក្ខវេទនាពេលថ្ងៃនឹងឯងសោយសេចក្តីសុខដូចជាទេវតាថាពេលយប់នឹងរងទុក្ខវេទនាយ៉ាងម៉េចញោមដោយទោសនៃការផិតក្បត់ស្វាមីនឹងណាគាត់នឹងឯងនៅពេលយប់នឹងឯងសត្វតែមានឆ្កែខ្មៅមួយហ្នឹងមានទំហំប៉ិនដំរីញោមធំណាឆ្កែហ្នឹងមានចង្កូមនឹងឯងមុតស្រួចស្រួចមានអនុភាពខ្លាំងមានកម្លាំងនឹងខ្លាំងណាស់ឆ្កែនៅក្នុងកំណើតនៃប្រេតហ្នឹងញោមសត្វតានាងនឹងចុះពីលើប្រាសាទមកទៅចូលក្នុងស្រះនឹងឆ្កែនឹងខំសាច់ស៊ីជាអាហារញោមខំហែកពវិនបតាំងរងទុក្ខវេទនាឈឺផ្សាដោយបាបកម្មដែលបានផិតក្បត់ចិត្តនៅស្វាមីហើយបានស្បត់ថាបើខ្ញុំបានធ្វើអញ្ចឹងមែនសូមឲ្យឆ្កែខ្មៅក្បត់តិចនឹងស៊ីខ្ញុំខំខ្ញុំនៅក្នុងកំណើតប្រេតនឹងបាទហើយបានធ្វើមែនហើយស្បត់បំពេញណាញោមអញ្ចឹងអាឆ្កែខ្មៅហ្នឹងគឺមានមែននៅក្នុងកំណើតប្រេតហ្នឹងបើឆ្កែខ្មៅមានប៉ិនដំរីញោមហើយលក្ខជាកបតកបតលក្ខជាដូចនាងបានស្បត់ស្បែស្រាប់តែថ្ងៃមួយស្ត្រីទាំង500នាក់ហ្នឹងទៅលេងសួនច្បារនៅព្រៃហែមពៀនបានបេះផ្លែស្វាយទឹកញោមបានបេះផ្លែស្វាយទឹកសត្វតែផ្លែស្វាយនោះវាជ្រុះដែរតាមទឹកតាមស្ទឹងតាមទន្លេទៅទៅដល់ទីក្រុងមួយក៏ហៅថាទីក្រុងបរិណសីទីក្រុងបរិណសីហ្នឹងសត្វតែគេបានរើសផ្លែស្វាយមួយវាធំចម្លែកណាស់ញោមផ្លែស្វាយហ្នឹងវាធំចម្លែកក៏បានឲ្យគេនឹងឯងយកស្វាយហ្នឹងមកថ្វាយដល់បរិជាដល់ទៅស្វាយនឹងឯងគេកាត់គេចិត្តអីបានស្អាតបានហើយនឹងក៏យកឲ្យមនុស្សម្នាក់នឹងភ្លក់មើលដល់ពេលភ្លក់ទៅញោមស្វាយនឹងមានរសជាតិឆ្ងាញ់ណា
ពេលដែលគាត់ភ្លក់មកដុំទៅនឹងឯងធ្វើឲ្យរូបសម្បត្តិរបស់បរោះដែលគាត់ហូបផ្លែស្វាយនោះស្ថិតតែក្មេងញុំធ្វើឲ្យក្មេងមានសម្រស់ស្រស់ស្អាតដោយអានុភាពផ្លែស្វាយទឹកពេលនឹងបរិជ្ជាទ្រង់បានសោយនៅផ្លែស្វាយទឹកនោះស្ថិតតែព្រះអង្គមានរូបសម្បត្តិនឹងឯងស្អាតញុំមានរូបសម្បត្តិនឹងឆើតឆាយមិនជ្រាលជ្រួញមានសម្រស់ល្អគួរជាទីពេចពររមើលមើលនៃមនុស្សទាំងឡាយដោយអានុភាពផ្លែស្វាយទឹកដល់អញ្ចឹងទៅបរិជាហ្នឹងក៏បានឲ្យព្រានមរឹកនិងព្រានព្រៃហ្នឹងញោមណាជូនបរិជាហ្នឹងទៅរកផ្លែស្វាយដើមស្វាយនៅប្រភពនៅកន្លែងណាមកពីណាបរិជាទ្រង់ធ្វើដំណើរតែមួយអង្គឯងញោមណាធ្វើដំណើររាប់ខែរាប់ថ្ងៃញោមបានទៅដល់ប្រាសាទរបស់វិមាននិកប្រែតហ្នឹងញោមទៅដល់កន្លែងហ្នឹងហើយមានផ្លែស្វាយទឹកសម្បូរសបាយមានស្រីទេពអសរ500នាក់ញោមតែអត់មានបរោះទេនោះទៅកើតជាប្រែតហ្នឹងសតតែស្រីទេពអសរញោមណានៅពេលថ្ងៃហ្នឹងគឺคลายខ្លួនជាទេពអសរហើយនៅពេលយប់ហ្នឹងឯងคลายខ្លួនជាប្រែតញោមដល់ពេលបរិជាទៅដល់ពេលថ្ងៃហ្នឹងឯងឃើញស្រីទេពអសរហ្នឹងនាងទាំងអស់គ្នាហ្នឹងក៏បានថ្វាយខ្លួនបកុលខ្លួនជាបាទ្យបរិជាមិនបាទ្យបរិជាគឺមានន័យថាធ្វើជាអ្នកបំរើណាធ្វើជាបំអ្នកបំរើបរិជាចង់បានអីឬក៏ចង់ធ្វើអីសាច់តែបរិជាទៅចោះស្រីទាំង5ស្ត្រីទាំង500នាក់ដែលមានប្រែតនឹងជាប្រធានគឺប្រែតនឹងគឺអតីតជាតិជាឧបាសិកានោះខ្ញុំហ៎ផងបានរួមរស់បរិជានឹងបានរួមរស់នៅនឹងរហូតដល់40ឆ្នាំយើងពេលដែលបរិជាទ្រង់បានសោយនៅផ្លែស្វាយទឹកនឹងព្រះអង្គរឹតតែមានសម្រស់ស្រស់ស្អាតទៅស្រស់ស្អាតទៅដូចវ័យ25ឆ្នាំដូចជាវ័យ20ឆ្នាំអញ្ចឹងណាស្អាតដោយសារអានុភាពផ្លែស្វាយទឹកពេលនោះឯងបរិជារស់នៅ40ឆ្នាំបរិជាអដែលដឹងរឿងអីសោះញោមពេលមួយបរិជាទ្រង់សោយទ្រង់សឹងទៀតសូមអធិស្ឋានទ្រង់សឹងទ្រង់ផ្ទុំទៀតហៅផ្ទុំបរិជាហៅផ្ទុំបរិជាទ្រង់ផ្ទុំនឹងនៅពេលយប់ភ្ញាក់កណ្ដាលអាត្រៀតនឹងបាត់ប្រពន្ធមានបាត់ប្រពន្ធអត់នៅលើក្រែក៏សັບតែដាររទៅឃើញប្រពន្ធនឹងឯងត្រូវឆ្កែខំនៅពេលយប់នឹងឆ្កែនឹងខំញុំបរិជាមានរាជបំណងដើម្បីនឹងជួយនៅភរិយារបស់ខ្លួនដែលជាទេពធីតានឹងក៏បានយកបំណងទៅវាយសត្វសណ្ណគឺឆ្កែខ្មៅកបុតតិចនឹងតវៃទៅឆ្កែនឹងវាបែងចែកខ្លួនវាបំបែកភាគវាជា2កាលពីមុនឆ្កែតែមួយទេញោមដល់បរិជាយកបំណងតវៃសត្វទៅឆ្កែវាខ្លាយទៅជា2វៃមួយទៀតទៅខ្លាយទៅជា4វៃទៀតទៅខ្លាយជា8វៃទៀតទៅឆ្កែនឹងខ្លាយជា16ញោម16ឆ្កែរត់តែច្រើនទៅរត់តែច្រើនទៅដោយសារតែការវាយវៃនឹងហើយនាងប្រែតនឹងរត់តែវេទនារត់តែឈឺចុកចាប់ដោយសារឆ្កែនឹងវាច្រើនកំពុងតែតបាក់ខំ
នាងប្រែតថ្ងៃញោមនៅពេលយប់ពេលនឹងនាងកំពុងតែឆ្កែខំផងស្រែកផងយំផងបានប្រាប់ទៅបរិជាថាបបិទ្ធព្រះអង្គដ៏ចម្រើនបើព្រះអង្គចង់ជួយទូព្រះបង្គំសូមព្រះអង្គនឹងឯងយកទឹកមាត់ស្ដោះទៅលើដីហើយយកជើងនឹងឯងញីទឹកមាត់ទៅនឹងបាត់ហើយអានេះជាប្រាថ្នាមួយដោះបាបកម្មញោមវាអស់កម្មអស់ពៀណាមើលទៅសត្វតែបរិជានឹងស្ដោះទឹកមាត់ទៅញោមទៅលើដីសត្វតែយកជើងនឹងឯងទៅជូតនឹងទឹកមាត់នៅលើដីនឹងយកជើងនឹងឆ្លីទឹកមាត់នៅលើដីឆ្កែនឹងក៏លាយបាត់ទៅនៅពេលនឹងញោមមានការអស់កម្មញោមអស់កម្មអស់ពៀហើយខំនឹងស៊ីនឹងមិនមែនតិចរយឆ្នាំទេញោមត្រូវទទួលទុកទោសនឹងហើយក៏បាត់ឆ្កែនឹងទៅបរិជានៅពេលនឹងទ្រួងភ្ញាក់ខ្លួនព្រើតញោមទ្រួងបានដឹងរឿងសពគ្រប់ការពណ៌នីរបស់នាងទេពធីតាបរិជាទ្រួងសង្វេគណាស់ញោមសង្វេគតក់ស្លុតជីវិតសង្ខារឯងស្មានតែបានសុខសានហើយឥឡូវមកជួបរឿងអញ្ចឹងបរិជាភ្ញាក់ខ្លួនញោមក៏បានលានាងទាំងអស់គ្នានឹងនាងប្រែតទាំងអស់គ្នានឹងនាងហ្នឹងក៏ពេលហ្នឹងឈប់ជាប្រែទៅញោមអស់បាបកម្មពួកកម្មហ្នឹងវាមានមែនញោមវាមានមែនប៉ុន្តែវាមានតិចដោយសារតែនាងនឹងធ្វើបុណ្យក៏ច្រើនដែរណាញោមហើយការប្រព្រឹត្តក្បត់ចិត្តស្វាមីនឹងក៏មិនបានជាច្រើនដែរនោះញោមណាបើនៅពេលតបេះខ្លួនដល់មកពេលអញ្ចឹងទៅអញ្ចឹងក៏ឲ្យផលដែរញោមក៏ឲ្យបាបដែរមកពេលក៏ដែរពេលដែលបានឆ្លីទឹកមាត់នឹងនៅលើដីយកជើងឆ្លីនឹងបាបកម្មក៏រលាយបាត់នៅពេលនឹងដែរនាងក៏កើតជាទេវតាត្រឹមត្រូវដូចគេដូចឯងអញ្ចឹងទៅហើយក៏ធ្វើដំណើរត្រឡប់មកវិញបរិជាញោមរស់នៅលែងបានម្ដងហ្នឹងដឹងរឿងនឹងសពភពហើយក៏ព្រះអង្គមកដល់ឋានមនុស្សលោកវិញធ្វើដំណើរមកដល់មនុស្សលោកវិញនឹងឯងត្រឹមតែពេលហ្នឹងព្រះអង្គអត់មានផ្លែស្វាយទឹកអីទេបរិភោគឯណាទៀតញោមហូបបាយធម្មតាសោយអាហារធម្មតាពេលហ្នឹងបរិជាហ្នឹងក៏លែងស្អាតដូចមុនញោមក៏ចាស់ទ្រុឌទ្រោមស្បែកជ្រីជ្រួញរយិរយិកចាស់ទៅញោមពោះព្រះអង្គក៏អាយុច្រើនហើយដែរតាំងពីព្រះអង្គនៅមានបជននៅក្រុងរាជសម្បត្តិនៅទីក្រុងបរិណសីគឺព្រះអង្គមានបជនច្រើនទៅហើយហើយទៅនៅក្នុងឋានទីឋានរបស់នាងដែលជាទេពធីតាដែលតកើក្នុងឋានវិមាននិកប្រែតហ្នឹងណានៅព្រៃហែមពៀន40ឆ្នាំទៀតអញ្ចឹងប៉ុន្តែ40ឆ្នាំដែលរស់នៅក្នុងទីនោះញោមគឺអត់ចាស់ទេញោមដោយអំណាចអាហារទឹកអត់ចាស់តែដល់ទៅចាក់ចេញអំពីទីនោះទៅមកហូបបរិភោគអាហារយើងធម្មតាសាមញ្ញមនុស្សលោកយើងនេះសត្វតែបរិជានឹងឯងមានប្រកាយនឹងឯងចាស់ទ្រុឌទ្រោមចាស់ទ្រុឌទ្រោមបរិជាដឹងរឿងស្រាប់គប់អញ្ចឹងក៏ខំធ្វើបន់ធ្វើទានទៅដើម្បីកុំឲ្យកើតជាប្រែតដូចគេអញ្ចឹងក៏មកម្ដងមនុស្សលោកវិញព្រះអង្គបានធ្វើបន់ធ្វើទានច្រើនណាស់សង្វេគតក់ស្លុតអំពីរឿងហេតុដែលព្រះអង្គបានតតឃើញនឹងនៅពេលនឹងព្រះមហាមោគលានណាញោមលោកបានដឹងរឿងនឹងសពគ្រប់
្រះមហាមោគលាននឹងក៏យករឿងនឹងទៅក្រាបទូលព្រះសម្មាសម្ពុទ្ធជាម្ចាស់ព្រះសម្មាសម្ពុទ្ធជាម្ចាស់នឹងក៏ព្រះអង្គបានយករឿងនិទានទាំងអស់នឹងរឿងប្រែតនឹងយកមកសម្ដែងប្រាប់ដល់បរិស័ទទាំងឡាយឲ្យបានដឹងបានឮហើយនាំគ្នាធ្វើបន់ធ្វើទៀនដើម្បីឲ្យខ្លួននឹងរួចផុតអំពីកំណើតនៃនរកប្រែតអសុរកាយឌិរិឆានណាហ្នឹងគឺជារឿងមួយដែលយើងពិចារណាណាញោមណាព្រះអង្គដឹងរឿងនឹងយូរហើយបងតាំងពីព្រះអង្គបានត្រាស់ដឹងម្ល៉េះប៉ុន្តែព្រះអង្គមិនសម្ដែងរឿងនឹងប្រាប់ដល់បរិស័ទទាំងឡាយព្រោះអត់មានអ្នកណាជាសាក្សីអត់មានអ្នកណាគេដឹងឮកាលណាដែលព្រះអង្គសម្ដែងទៅគេថាព្រះអង្គជាតែសម្ដែងជាតថាឬនឹងមិនពិតផងពិតគេថាមិនពិតណាញោមចឹងព្រះអង្គមិនសម្ដែងតតែមានបុគ្គលដតីនឹងបានឃើញបានដឹងបានឮដូចជារឿងប្រែតហ្នឹងបានព្រះអង្គសម្ដែងណាបើមានពុទ្ធបរិស័ទមកសួរថាមិនមែនតែអតថាគតទេដែលបានដឹងរឿងហ្នឹងបានឃើញសំបីតែព្រះមហាមុគលានក៏បានដឹងបានឃើញដូចតថាគតដែរព្រះអង្គសម្ដែងចឹងបរិស័ទហ្នឹងក៏បានកើតសេចក្តីជ្រះថ្លាបុគ្គលខ្លះនឹងក៏បានសម្រេចជាអរិយបុគ្គលបានសម្រេចជាសោតាសក្កទាអនាគិរហតមិរហតផលខ្លះនឹងក៏បានបុគ្គលខ្លួនជាឧបាសកឧបាសិកាក្នុងព្រះពុទ្ធសាសនាដោយសារតែបានស្ដាប់រឿងនាងប្រែតទោសនៃការផិតក្បត់ស្វាមីរបស់ខ្លួនណាញោមណាកណ្ណាឲ្យប្រែតទាំង500ហ្នឹងក៏វាអស់កម្មអស់ពៀនៅពេលហ្នឹងដែរណាញោមអស់កម្មអស់ពៀនៅពេលហ្នឹងដែរនឹងភ្ញាក់ខ្លួនទាំងអស់គ្នាអាហ្នឹងរឿងបាបវាឲ្យផលអញ្ចឹងមើលមានអ្នកណាទៅទទួលជំនួសយើងជុងកាយើងកុហកគេមិនដឹងថាយើងកុហកប៉ុន្តែអាយើងកុហកហ្នឹងវាទទួលបាបកម្មដល់ខ្លួនយើងអញ្ចឹងអ្នកកាយតែកិច្ចមនុស្សកិច្ចច្បាប់មនុស្សប៉ុន្តែវាមិនអាចកិច្ចច្បាប់កម្មផលបានមិនអាចកិច្ចផុតអំពីកម្មពីវរិយបានក្នុងអាហ្នឹងគឺរឿងប្រព្រឹត្តនឹងគាត់ណាយកមកឲ្យពិចារណានៅហេតុផលមួយចំនួនកុំឲ្យវង្វេងឆ្លក់នៅក្នុងរឿងបដិបដាមានរឿងជាច្រើនដែរញោមព្រោះនៅក្នុងព្រះធម៌របស់ព្រះសម្មាសម្ពុទ្ធព្រះអង្គលោកថាការដែលយើងប្រព្រឹត្តផិតក្បត់នឹងដោយចិត្តរបស់យើងវាចង់ដែរណាញោមអាហ្នឹងយើងចង់ត្មងណាយើងមានអង្គវាដែរញោមតប្រកបដោយអង្គបានវាប្រព្រឹត្តទៅជាកាមេសុមិច្ឆាចារៈតើវាមិនប្រកបដោយអង្គទាំង4ទេវាមិនអាចទៅជាកាមេសុមិច្ឆាចារៈបានទេហើយបើសិនតែយើងគ្មានចេតនាគ្មានចិត្តអីផងវាអត់ទេណាវាអត់មានទៅអញ្ចឹងទេណាញោមបើគេចាប់ប្រព្រឹត្តអីនឹងរំលោភបំពានអីចឹងតែយើងមិនបានចង់អញ្ចឹងទេអាហ្នឹងវាអត់ជាកាមេបើតតែយើងចង់ដែរចង់ទាំងអស់គ្នាហ្នឹងណាក៏ចង់ប្រព្រឹត្តផិតក្បត់ទាំងអស់គ្នាអាហ្នឹងបានវាមានបាបកម្មត្រូវដាច់សិលមានទោស
ងន់តាមនឹងចឹងតើអូហ្នឹងគឺជារឿងតាក់តងរឿងកាមេហ្នឹងហើយធ្លាក់ទៅនរករកាដែកបងធ្លាក់ទៅនរកដើមរកាតែរកាដែកដើមរកាហ្នឹងគឺទៅឆ្កែប៉ិនប៉ិនគោឧសភៈហ្នឹងឆ្កែពួកយមរាជយមបាលឆ្កែក្នុងឋាននរកហ្នឹងខំទៅខំនរកទាំងឡាយមាននរកញីនរកឈ្មោលនរកនរកស្រីប្រុសណាខំហែកស៊ីទៀតហើយសត្វនរកហ្នឹងខ្លាចពោះឆ្កែវាដេញខំហើយមិនខ្លាចមិនញុំហើយយើងក៏ខ្លាចដែរបើឆ្កែដេញខំហ្នឹងនៅមនុស្សយើងហ្នឹងឆ្កែដេញខំទៅក៏រត់ឡើងទៅលើរកាដែកតដារកាដែកនឹងឯងរត់ឡើងទៅទៅហើយយមរាជយមបាលចាក់ពីក្រមនឹងទៀតចុងចាក់អើយអត់មានត្រាប្រណីអីទេអត់មានគិតថាយើងនឹងជាញាតឬក៏មិនមែនជាញាតគឺថាធ្វើនេះទរុណកម្មមហាទរុណកម្មតចាក់សំពងធ្លាក់មកឆ្កែខំឡើងទៅដល់លើនោះសត្វតែមានថ្មាតនឹងរាប់រយញោមថ្មាតចពុះដែកស្រាប់តែថ្មាតហ្នឹងវាចឹកទម្លុះសាច់ទម្លុះក្បាលទម្លុះភ្នែកនឹងឯងស៊ីជាអាហារទៀតស៊ីជាអាហារណាអត់មានពេលសម្រាកទេនឹងបើមិនជឿចុះទៅបើមិនជឿចុះទៅឋាននរកហ្នឹងមើលទៅហើយមកវិញប្រាប់អាថ្មាមើលតើវាមានអត់ណាណារឿងជាច្រើនដែលយើងគួរសិក្សាបើយើងថាឯនរកគ្មានទេចុះបើថានរកគ្មានចុះមិនក៏មានព្រាយមានអាបញោមណាយើងនិយាយតែប៉ុណ្ណេះពួកព្រះអង្គលោកសំដែងអំពីអបាយភូមិមាន4នរកប្រែតអសុរកាយដេរិឆានអញ្ចឹងដេរិឆានយើងឃើញតែមានឃើញទេកណៈដែលយើងថាដេរិឆានមាននរកក៏មានប្រែតក៏មានអសុរកាយក៏មានហើយយើងជឿថាมันមានមិនញោមបើខ្មោចមានខ្មោចយើងហៅថាអមនុស្សចូលមនុស្សឃើញទេអ្នកខ្លះខ្មោចចូលយើងហៅថាខ្មោចចូលណាចូលអ្នកនេះចូលនរនោះយើងមើលមើលអញ្ចឹងខ្មោចមានពិតប្រាកដអញ្ចឹងនរកប្រែតអសុរកាយមានពិតប្រាកដចឹងដែរខ្មោចមានមែនព្រាយមានមែនឃើញទេយើងហៅចឹងណាប៉ិនពួកអមនុស្សនឹងវាមានមែនសំបីតអ្នកវិជ្ជាសាស្ត្រសពថ្ងៃនៅគេទទួលស្គាល់ញោមហើយអ្នកដែលមិនទទួលស្គាល់ថានរកប្រែតអសុរកាយដេរិឆាននឹងមិនមានគឺនឹងវារៀនវាមិនដល់អ្នកនឹងអ្នកដែលតែមិនជឿបន់ជឿបាបមិនជឿនរកប្រែតអសុរកាយដេរិឆានឹងមកពីរៀនវាមិនដល់សិក្សាមិនដល់បើយើងសិក្សាឲ្យដល់ស្វែងយល់សាក់សួររាវរកហេតុរកផលទៅអានឹងយើងនឹងបានបញ្ញាប៉ុន្តែមនុស្សរបៀបនឹងមិនជឿនរកប្រែតអសុរកាយដេរិឆានមិនជឿបន់ជឿបាបភាកច្រើនមិនសូវសិក្សាទេញោមមិនសូវសាក់សួរអ្នកចេះធរអាយទេវាច្រើនតែយកគំនិតអត្តនោម័តដោយខ្លួនឯងយកមកវិនិច្ឆ័យយកមកនិយាយទាំងដែលខ្លួននឹងរៀនមិនដល់សិក្សាស្រាវជ្រាវមិនដឹងហើយចេះតែនិយាយទៅហេតុផលជាច្រើនដែលប្រពុតបង្រៀនយើងដែលយើងត្រូវសិក្សាត្រូវស្វែងយល់
នរកវិសាំងពីផ្លូវចិត្តរបស់យើងចិត្តអាក្រក់ចិត្តលោភលន់ចិត្តនឹងខឹងក្រោធចិត្តលងនឹងឯងមានមោហៈអវិជ្ជាលងងខ្លៅហេតុផលទាំងអស់នឹងហើយដែលនាំឲ្យយើងធ្លាក់ទៅនរកយើងមើលសត្វមួយចំនួនមនុស្សមួយចំនួនដែលលោភលន់បំពានចង់បានគ្រប់បែបយ៉ាងទោះបីជាអ្នកនោះត្រូវលំបាកលំបិនវេទនាយ៉ាងណាក៏មិនខ្វល់ខ្វល់ឲ្យតែអាត្មាអញមានឲ្យតែអាត្មាញ់អាត្មាអញបាននៅវត្ថុនោះរបស់នោះអ្នកនោះស្លាប់ក៏ដោយរស់ក៏ដោយពិការក៏ដោយខ្វិនក៏ដោយអាត្មាអញមិនខ្វល់ឲ្យតែអាត្មាអញបានវត្ថុនោះមកមិនគិតទេរស់មិនស្លាប់មិនក៏មិនគិតដែរដើម្បីបានរបស់នោះបើយើងឃើញយើងបានសាងនៅកំណើតជាប្រែតព្រោះកើតជាប្រែតមូលហេតុមកពីយើងចង់បានព្រោះប្រែតវាស្រីឃ្លៀនណាស់វាចង់បានបរិភោគវាចង់បានរបស់នេះរបស់នោះហើយយើងវាដាំពូជប្រែតញោមនេះហេតុផលញោមដែលព្រះពុទ្ធបង្រៀនយើងដែលយើងចង់បានរបស់គេរបស់គេនឹងឯងយើងមិនគិតថារបស់នោះវាបានមកដោយរបៀបណាបើបានមកវាត្រឹមត្រូវតាមធម៌តាមច្បាប់មកយើងមានការផ្លាស់ប្ដូរទិញដូរលក់ទិញគ្នាទៅវិញទៅមកដោយយុត្តិធម៌ត្រឹមត្រូវវាមានតែបាបអីប៉ុន្តែយើងវាចេះតែប្រព្រឹត្តអំពើមិនគប្បីលួចប្លន់ឆក់កដៀតកេងប្រវ័ញ្ចកັບកេងគេអាហ្នឹងវានាំឲ្យយើងនឹងដាំពូជប្រែតណាញោមដាំពូជប្រែតគឺមកពេលយើងធ្វើដោយខ្លួនឯងមិនមែនណាធ្វើដោយយើងមើលយើងគិតមើលណាធ្វើអារឿងទាំងវើហ្នឹងគឺយើងទាំងអស់គ្នានឹងអ្នកធ្វើហ្នឹងដូច្នេះហើយបានជាវាមានឋានប្រែតមកពីចិត្តកខ្វក់ចិត្តនឹងឯងលោភលន់របស់យើងនឹងឯងចង់បានលោកហៅថាអាត្មានិយមអាត្មានិយមមានន័យថាគិតតែប្រយោជន៍ខ្លួនឯងមិនគិតដល់សេចក្តីសុខរបស់អ្នកដទៃឬសេចក្តីទុក្ខរបស់អ្នកដទៃហើយដឹងដែរអ្នកខ្លះដឹងតែគេទុក្ខដែរប៉ុន្តែនៅតែធ្វើនៅតែបំពេញនៅតែចង់បានរបស់គេយើងមើលសង្គមបច្ចុប្បន្នរឿងលោភៈហ្នឹងវាយ៉ាងម៉េចខ្លះណាធ្វើឲ្យខ្លះនឹងឯងត្រូវបាត់បង់គ្រួសារត្រូវគ្រោះថ្នាក់ត្រូវស្លាប់ដោយសារតែលោភៈរបស់យើងប្លន់លួចគេនឹងបាញ់សម្លាប់គេចោលលួចឆក់របស់គេនឹងត្រូវគេដួលម៉ូតូដួលអីគ្រោះថ្នាក់បែកមុខបែកមាត់ដោយសារតែរោភៈរបស់យើងអញ្ចឹងយើងបានដាំពូជនរកដាំពូជប្រែតអសូរកាយដេរិឆានព្រោះយើងបានដាំពូជអំពើអាក្រក់នៃការលោភលន់ចាំទៅញោមចាំទៅថានឹងមកពីយើងដាំពូជអាក្រក់វិជាតិនឹងបានយើងទៅធ្លាក់ទៅនរកប្រែតអសូរកាយដេរិឆាននោះលោភៈទោសៈសេចក្តីខឹងក្រោធញោមថាក្តៅនៅណាមុនញោមលោទោសៈដែលយើងខឹងហ្នឹងក្តៅពីណាញោមក្តៅខ្លួនយើងមុនក្តៅអើយក្តៅដេកម្បានជាមើលលោភៈដែលវាខឹងឡើងវាក្តៅណាពេលនឹងដៃជើងយើងរសាប្រសល់ណាស់នៅមិនបានទេដៃជើងនឹងមាត់ក៏រសាប់រសល់ដែរលក្ខជាក៏នៅមិនស្ងៀមដែរភ្នែកក៏នៅមិនស្ងៀមដែរ
ឡើងហើយអ្នកញោមត្រូវជេរជេរត្រូវបញ្ចោបញ្ចោត្រូវវាយគ្នាវាយគ្នាត្រូវកាប់គ្នាកាប់គ្នានឹងមកគឺថាភ្លើងនៃតោសៈវាដុតជើងដុតដៃដុតមាត់ដុតភ្នែកយើងនឹងឯងឲ្យចេញអាការៈផ្លែកផ្លែកអញ្ចឹងយើងបានសាងភាពក្តៅក្រហាយនឹងមុនដំបូងគឺភ្លើងនរក់នឹងផ្លូវចិត្តរបស់យើងហើយទ្រាំមិនបានយើងក៏កើតគំនុំគុំគួនស្អប់ព្យាបាទតាមវាយប្រហារសម្លាប់គ្នាធ្វើបាបគ្នាចងអាឃាតគ្នាដោយយើងមិនរើសមុខសោះបើសិនតែត្រូវសម្លាប់ម៉ែសម្លាប់ម៉ែសម្លាប់ឪសម្លាប់ឪបើត្រូវសម្លាប់កូនសម្លាប់កូនបើត្រូវសម្លាប់ប្រពន្ធសម្លាប់ប្រពន្ធនេះអំណាចនៃទោសៈភាពទោសៈនឹងធ្វើឲ្យមនុស្សបាត់បង់សតិណាញោមហើយអំណាចនៃភាពល្ងង់ខ្លៅមិនដឹងខុសមិនដឹងត្រូវនេះបើមិនដឹងខុសមិនដឹងត្រូវនេះទោសៈនាំឲ្យធ្លាក់នរកបើមោហៈវង្វេងល្ងង់ខ្លៅមិនដឹងខុសត្រូវបន់បាបអ្នកខ្លះដែរដឹងញោមប៉ុន្តែបំពេញធ្វើនៅអំពើបាបដោយបំពេញណាសម្ដីនិយាយអាកប្បកិរិយាកំណត់មារយាទអាក្រក់ទាំងអស់ហ្មងអាក្រក់ទាំង3ហ្មងទាំងសម្ដីទាំងការប្រព្រឹត្តហើយទាំងចិត្តនឹងវាអាក្រក់ក្រៃលែងហើយបើការងារជាបុណ្យកុសលគឺសរោអត់មានដែរគិតរឿងប្រយោជន៍សេចក្តីសុខដល់មនុស្សទាំងឡាយទេហាស្ដីនិយាយទៅហាក់បីដូចជាអ្នកឯងឬខ្លួនឯងជាអ្នកធ្វើនៅប្រយោជន៍ឲ្យបានជាច្រើនដល់មនុស្សទាំងឡាយទាំងខ្លួនមិនបានជួយអ្នកដតីផងតែខ្លួនឯងនឹងមិនបានជួយឲ្យមានបុណ្យកុសលផងតែបើហាស្ដីមកហាក់បីដូចជាខ្លួនឯងនឹងឯងជាព្រះអរហន្តាអញ្ចឹងញោមណែមនុស្សខ្លះអញ្ចឹងល្ងង់ខ្លៅនៅតែធ្វើអំពើបាបនៅតែនិយាយមិនល្អប៉ុន្តែបើដឹកនាំគេហាក់បីដូចជាល្អប៉ុន្តែខ្លួនឯងនឹងអត់ល្អសោះភាពល្ងង់ខ្លៅធ្វើឲ្យមនុស្សយើងនឹងភ្លេចឬក៏មិនដឹងអំពីល្អអាក្រក់អ្នកខ្លះញោមមើលទៅរំលោភប្រពន្ធកូនគេកូនខ្លួនឯងអីនឹងមើលកូនក្រោយកូនមុនអីទាំងទៅតែកើតដែរណាអានឹងអំណាចនៃមោហៈនឹងឯងវាល្ងង់ខ្លៅដល់ឋានៈនឹងណាញោមនឹងគេហៅថាមនុស្សដេរឆាណាគឺមនុស្សនឹងវាអត់ដឹងខុសស្គាល់ខុសស្គាល់ត្រូវសោះវាចេះតែប្រព្រឹត្តទៅបំពេញទៅធ្វើទៅណាកូនគេក៏ប្រព្រឹត្តដែរខ្លះនឹងទៅប្រព្រឹត្តរំលោភអសធម្មកាមេសុមច្ឆាចារៈជាមួយក្មេងស្រីអាយុ5ឆ្នាំ3ឆ្នាំជាមួយយាយឯងម៉ែឯងនេះចេះតែទៅកើតដែរណាញោមគិតមិនឃើញហ្មងណាណាគិតមិនឃើញហើយមនុស្សមោហៈនឹងគិតឃើញណាញោមហើយមើលអសីលធម៌យ៉ាងនេះណាញោមនឹងអំណាចទោសៈអំណាចលោភៈអំណាចមោហៈនឹងវាធ្វើឲ្យយើងនឹងឯងធ្លាក់ទៅនរកព្រោះយើងដាំពូជនរកពីជាតិនេះយើងដាំពូជជាតិនរកដាំពូជធរនរកបានវាទៅនរកមិនអញ្ចឹងបើយើងមិនដាំធរនរកមិនវាទៅនរកកើតបើយើងមិនដាំពូជប្រែតមិនទៅប្រែតកើតបើយើងមិនដាំពូជដេរឆានមិនទៅដេរឆានកើតបើតោះតែយើងដាំពូជហ្នឹងវាទៅពូជនោះដាំស្វាយបេះស្វាយដល់ខ្លួនឯងដាំស្លែងបានស្លែងជាប្រចាំធ្វ
្វើបាបដែលខ្លួនប្រកាសជាឲ្យផលកម្មធ្វើកលយានកម្មទៅឋានសួគ៌មនុស្សទេវតាព្រះនិព្វានឃើញហ្នឹងវារឿងអីរឿងអីហ្នឹងហេតុផលហេតុផលដែលព្រះពុទ្ធលោកបង្រៀនយើងចាំមកគេសួរថាយមរាជយមបាលឋាននរកប្រេតអសុរកាយទេរិឆានណាសាងថាមកពេលយើងធ្វើបាបហ្នឹងបើវាសាងនរកប្រេតអសុរកាយទេរិឆានបើយើងឈប់ធ្វើប្រេតទៅឈប់សាងធម៌អាក្រក់ឈប់សាងបាបកម្មអំពើអាក្រក់ហ្នឹងទៅវាមាននរកប្រេតអសុរកាយមកពីណាតែចុះឋានសួគ៌អ្នកណាសាងថាឋានសួគ៌មនុស្សល្អអ្នកធ្វើអ្នកសាងណាញោមបើយើងធ្វើល្អពិតជាសាងឋានសួគ៌ហើយចុះទៅនិព្វានហ្នឹងបុគ្គលណាទៅនិព្វានថាមនុស្សល្អទៅនិព្វានមនុស្សល្អទៅឋានព្រំមនុស្សល្អហ្នឹងឯងសាងទេវតាហើយញោមប្រពិតល្អហ្នឹងសាងទេវតាអំណាចលោភៈទោសៈរបស់យើងនេះណាកុំថាចង់បានតិចតួចញោមចង់បានច្រើនណាស់ក៏ហួសក៏ដោយបព្វចិត្តក៏ដោយបើមិនគ្រប់គ្រងសតិអារម្មណ៍ស្មារតីលោភៈទោសៈនឹងមិនគ្រប់គ្រងវាទេបណ្ដោយតាមវាវិវរញោមមិនអាចរស់នៅបានសុខទេគឺជាគ្រោះមហន្តរាយគ្រប់គ្រប់គ្នាព្រោះមនុស្សគឺមានការចង់បាននឹងមិនចេះស្កប់មិនចេះហើយទេមិនចេះស្កប់ស្កល់ទេញោមដោយទឹកសមមហាសមុទ្រទាំងដែលមិនស្កប់នឹងទឹកទាំងឡាយទៅបីជាភ្លៀងមកបណ្ណាក៏ដោយឬក៏ទន្លេហូរចូលទៅសមុទ្រក៏ដោយក៏សមុទ្រនឹងមិនដែលបដិសេធថាល្មមហើយអត់ទេចូលមកណាហូរមកណាចឹងអំណាចលោភៈទោសៈមោហៈរបស់យើងនឹងគឺខ្លាំងណាស់ញោមចឹងគាត់អាត្មានិយាយថារកាដែកក្តីនរកក្តីដើមរកាអីតាមរកាដែកហ្នឹងគឺវានៅតែមុតស្រួចសម្រាប់បុគ្គលអាក្រក់ហ្នឹងអ្នកខ្លះគេថាអើយរកាដែកហ្នឹងវារិចរិលហើយបោះគេទៅច្រើនហើយវារិចអស់ហើយថាអត់រិចទេវានៅតែស្រួចលែមអញ្ចឹងណាឥឡូវនេះមនុស្សវាលែងគិតធោះហើយអ្នកខ្លះហ្នឹងគិតតែសប្បាយអញ្ចឹងហើយមនុស្សដែលមានឧត្តមគតិដែលនៅស្មោះប្រពន្ធស្មោះប្តីភរិយាហ្នឹងកម្រទាំងមានទៀតណាញោមហើយបើមានចេះថែរក្សាទៅដែលប្តីស្រឡាញ់ប្រពន្ធស្រឡាញ់ប្តីនោះគួរតែខົບក្រងគ្នាគួរតែថែរក្សាគ្នាគុំគួរតែធ្វើបុណ្យជាមួយគ្នាប្រាថ្នាជួបគ្នាគ្រប់ជាតិទៅដែលប្តីល្អប្រពន្ធល្អហ្នឹងអាក្រក់ក៏ដោយសក៏ដោយខ្មៅក៏ដោយស្អាតក៏ដោយឲ្យតែគេស្មោះត្រង់ណាអានឹងពិតជានាំឲ្យបានសេចក្តីសុខហើយហើយបើយើងមិនគិតអញ្ចឹងទេគិតរើសតែស្អាតថ្ងៃក្រោយមានបបដិសរីបាទអ្នកស្អាតនឹងក្បត់យើងពិបាករើរឿងគេឯងខឹងប្រុសលើលោកនឹងទៀតអញ្ចឹងគាត់ទៅថាជួយបញ្យលហេតុផលប៉ុណ្ណឹងតាកតងទៅនៅក្នុងកាមេសុមិច្ឆាចារៈហ្នឹងគឺមានបាបមានទុះណាដោយសារតែការប្រព្រឹត្តខុសក្នុងកាមេហ្នឹង
ើយបើយើងមិនប្រព្រឹត្តខុសអត់មានរឿងអីត្រូវបាបបើយើងអត់ធ្វើសោះហើយគេចោទយើងអាហ្នឹងក៏មិនអាចទៅតាមមាត់គេបានដែរព្រោះតើយើងធ្វើប៉ិតបានវាមានទោសបើយើងមិនធ្វើទេវាអត់មានទោសមានបាបទេបាទនឹងខ្ញុំកណាអាត្មាភាពចូលរួមសង្ខេបខ្លីប៉ុណ្ណឹងណាសូមនមស្ការស្វែងគុំលៀសនិងចម្រើនពរលៀសចាំស្ដាប់វគ្គក្រោយទៀត